Cambodian Basic Course, Unit 5, Narration. គ្រូបង្រៀនអរគុណសិស្សទាំងអស់គ្នាបិទសៀវភៅគ្រូបង្រៀនអរគុណសិស្សទាំងអស់គ្នាបិទសៀវភៅហើយគុណសិស្សថាតាមគ្រូបង្រៀនព្រមគ្នាខ្មែរសួររៀនហើយគុណសិស្សថាតាមគ្រូបង្រៀនព្រមគ្នាខ្មែរសួររៀនរួចហើយគ្រូបង្រៀនអរគុណសិស្សថាតាមម្នាក់ម្ដងរួចហើយគ្រូបង្រៀនអរគុណសិស្សថាតាមម្នាក់ម្ដងតែមានគុណសិស្សម្នាក់សួរថាលោកគ្រូចង់ឲ្យថាឃ្លាដដែលតែមានគុណសិស្សម្នាក់សួរថាលោកគ្រូចង់ឲ្យថាឃ្លាដដែលគ្រូបង្រៀនឆ្លើយថាបាទឃ្លាដដែលគ្រូបង្រៀនឆ្លើយថាបាទឃ្លាដដែលមានកូនសិស្សម្នាក់ទៀតសួរលោកគ្រូចង់ឲ្យនរណាថាមុនមានកូនសិស្សម្នាក់ទៀតសួរលោកគ្រូចង់ឲ្យនរណាថាមុនគ្រូបង្រៀនឆ្លើយថាខ្ញុំចង់ឲ្យលោកថាមុនគ្រូបង្រៀនឆ្លើយថាខ្ញុំចង់ឲ្យលោកថាមុនហើយកូនសិស្សទាំងអស់គ្នាថាតាមគ្រូម្នាក់ម្ដងហើយកូនសិស្សទាំងអស់គ្នាថាតាមគ្រូម្នាក់ម្ដងកូនសិស្សដែលថាតាមតិចតិចនោះគ្រូប្រាប់ឲ្យថាខ្លាំងតិចកូនសិស្សដែលថាតាមតិចតិចនោះគូប្រាប់ឲ្យថាខ្លាំងតិចកូនសិស្សដែលថាតាមយឺតយឺតនោះគូប្រាប់ឲ្យថាញាប់បន្តិចកូនសិស្សដែលថាតាមយឺតយឺតនោះគូប្រាប់ឲ្យថាញាប់បន្តិចកូនសិស្សទាំងអស់គ្នាខំថាតាមគ្រូខ្លាំងល្មមហើយញាប់ល្មមកូនសិស្សទាំងអស់គ្នាខំថាតាមគ្រូខ្លាំងល្មមហើយញាប់ល្មមថាតិចណាស់គ្រូស្ដាំឮទេថាតិចណាស់គូស្ដាំឮទេថាញាប់ពេកគូស្ដាំមិនបានទេថាញាប់ពេកគូស្ដាំមិនបានទេក្រោយមកគូបង្រៀនឲ្យកូនសិស្សបើកសៀវភៅវិញក្រោយមកគ្រូបង្រៀនឲ្យកូនសិស្សបើកសៀវភៅវិញគេនឹងរៀនសៀវភៅលឿងទំព័រទី4ឃ្លាទី2បន្ទាត់ទី3គេនឹងរៀនសៀវភៅលឿងទំព័រទី4ឃ្លាទី2បន្ទាត់ទី3កូនសិស្សដែលមិនយល់សួរសំណួរទៅគ្រូកូនសិស្សដែលមិនយល់សួរសំណួរទៅគ្រូគេសួរថាសភៅណាទំព័រទីប្រមាណឃ្លាទីប្រមាណបន្ទាត់ទីប្រមាណគ
គឺសួរថាសភៅណាតពួរទីប្រមាណឃ្លាទីប្រមាណបន្ទាត់ទីប្រមាណគូបងៀនឆ្លើយសំណួរគេគូបងៀនឆ្លើយសំណួរគេហើយកូនសិស្សទាំងអស់គ្នារហូតបន្ទាត់នឹងឃើញហើយកូនសិស្សទាំងអស់គ្នារហូតបន្ទាត់នឹងឃើញគូសួរបន្ទាត់នឹងមើលថាម៉េចគូសួរបន្ទាត់នឹងមើលថាម៉េចកូនសិស្សម្នាក់ឆ្លើយថាមើលថាខ្មែរសួររៀនកូនសិស្សម្នាក់ឆ្លើយថាមើលថាខ្មែរសួររៀនហើយគូបងៀនសួរសំណួរទៀតហើយគូបងៀនសួរសំណួរទៀតគេសួរថាពាក្យក្រោយគេបង្អស់គឺពាក្យអីពាក្យមុននឹងគឺពាក្យអីពាក្យមុនបង្អស់គឺពាក្យអីគេសួរថាពាក្យក្រោយគេបង្អស់គឺពាក្យអីពាក្យមុននឹងគឺពាក្យអីពាក្យមុនបង្អស់គឺពាក្យអីកូនសិស្សឆ្លើយសំណួរគ្រូម្នាក់ម្ដងគេឆ្លើយត្រូវទាំងអស់គ្នាកូនសិស្សឆ្លើយសំណួរគ្រូម្នាក់ម្ដងគេឆ្លើយត្រូវទាំងអស់គ្នាគ្រូបង្រៀនឃើញថាគេយល់ឃ្លានឹងទាំងអស់គ្នាគ្រូបង្រៀនឃើញថាគេយល់ឃ្លានឹងទាំងអស់គ្នាSubstitution drills. Drill A. ឃ្លានេះលោកទាំងអស់គ្នាយល់ទេ?ឃ្លានេះលោកទាំងអស់គ្នាយល់ទេ?ស្ដាប់ឮ។ឃ្លានេះលោកទាំងអស់គ្នាស្ដាប់ឮទេ?អ្នកគ្រូ។ឃ្លានេះអ្នកគ្រូស្ដាប់ឮទេ?សំណួរខ្ញុំសំណួរខ្ញុំអ្នកគ្រូស្ដាប់ឮទេស្ដាប់បានសំណួរខ្ញុំអ្នកគ្រូស្ដាប់បានទេលោកស្រីសំណួរខ្ញុំលោកស្រីស្ដាប់បានទេបន្ទាត់ទី2បន្ទាត់ទី2លោកស្រីស្ដាប់បានទេរកឃើញបន្ទាត់ទី2លោកស្រីអរឃើញទេលោកទាំងអស់គ្នាបន្ទាត់ទី2លោកទាំងអស់គ្នាអរឃើញទេឃ្លានេះឃ្លានេះលោកទាំងអស់គ្នាអរឃើញទេយល់ឃ្លានេះលោកទាំងអស់គ្នាយល់ទេ Drill B.ពាក្យក្រោយគេបង្អស់គឺរៀនពាក្យក្រោយគេបង្អស់គឺរៀនក្រោយពាក្យនឹងពាក្យក្រោយពាក្យនឹងគឺរៀនមើលថាម៉េចពាក្យក្រោយពាក្យនឹងមើលថាម៉េចមុនពាក្យនឹងពាក្យមុនពាក្យនឹងមើលថាម៉េចមើលថាស្រួលពាក្យមុនពាក្យនឹងមើលថាស្រួលគឺស្រួលពាក្យមុនពាក្យនឹងគឺស្រួលមុនគេបង្អស់ពាក្យមុនគេបង្អស់គឺស្រួលគឺខ្មែរ
ពាក្យមុនគេបងអស់គឺខ្មែរគឺពាក្យអីពាក្យមុនគេបងអស់គឺពាក្យអីក្រោយគេបងអស់ពាក្យក្រោយគេបងអស់គឺពាក្យអីហ៊ានពាក្យក្រោយគេបងអស់គឺពាក្យហ៊ាន You'll see លោកគ្រូចង់ឲ្យខ្ញុំថាឃ្លាណាលោកគ្រូចង់ឲ្យខ្ញុំថាឃ្លាណាមើលលោកគ្រូចង់ឲ្យខ្ញុំមើលឃ្លាណាឲ្យកូនសិស្សលោកគ្រូចង់ឲ្យកូនសិស្សមើលឃ្លាណាសុភៅណាលោកគ្រូចង់ឲ្យកូនសិស្សមើលសុភៅណាប្រាប់ឲ្យលោកគ្រូប្រាប់ឲ្យកូនសិស្សមើលសុភៅណាបើកលោកគ្រូប្រាប់ឲ្យកូនសិស្សបើកសុភៅណាទៅណាលោកគ្រូប្រាប់ឲ្យកូនសិស្សបើកទំព័រណាចង់ឲ្យលោកគ្រូចង់ឲ្យកូនសិស្សបើកទំព័រណាអូលោកគ្រូចង់ឲ្យកូនសិស្សរកទំព័រណាឲ្យខ្ញុំលោកគ្រូចង់ឲ្យខ្ញុំរកទំព័រណាឃ្លាណាលោកគ្រូចង់ឲ្យខ្ញុំរកឃ្លាណាថាលោកគ្រូចង់ឲ្យខ្ញុំថាឃ្លាណា Transformation drills Drill A doubling the adjective model ខំថាញោមតិចកូនសិស្សនឹងថាយឺតយឺត Drill ខំឆ្លើយញោមតិចកូនសិស្សនឹងឆ្លើយយឺតយឺតខំមើលខ្លាំងតិចកូនសិស្សនឹងមើលតិចតិចខំថាឲ្យខ្លាំងតិចកូនសិស្សនឹងថាតិចតិចខំសួរសំណួរឲ្យពិបាកបន្តិចកូនសិស្សនឹងសួរសំណួរស្រួលស្រួល Drill B Describing commands Model សំបើកសភៅគូចង់ឲ្យបិទសភៅ Drill សំបើកសភៅគូចង់ឲ្យបើកសភៅសូមឆ្លើយជំនួសខ្ញុំគូចង់ឲ្យឆ្លើយសំណួរគាត់សូមលោកទាំងអស់គ្នាថាឃ្លាដដែលគូចង់ឲ្យកូនសិស្សទាំងអស់ថាឃ្លាដដែលអ្នកបន្ទាប់សូមថាម្ដងទៀតគូចង់ឲ្យអ្នកបន្ទាប់ថាម្ដងទៀតYou'll see. Moving the object of the verb. Model. ឃ្លានេះលោកទាំងអស់គ្នាយល់ទេ?លោកទាំងអស់គ្នាយល់ឃ្លានេះទេ? Drill. ពាក្យនេះអ្នកគ្រូស្ដាប់ឮទេ?អ្នកគ្រូស្ដាប់ពាក្យនេះឮទេ?សំណួរខ្ញុំលោកស្រីស្ដាប់បានទេ?លោកស្រីស្ដាប់សំណួរខ្ញុំបានទេ?បន្ទាត់ទី2លោកឃើញទេ?លោកអោបន្ទាត់ទី2ឃើញទេមាននេះលោកទាំងអស់គ្នាយល់ទេលោកទាំងអស់គ្នាយល់មាននេះទេ Equivalence drills Drill A reversing negative commands model កុំថាយឺតពេកខំថាឲ្យញាប់បន្តិច Drill កុំឆ្លើយយឺតពេកខំឆ្លើយឲ្យញាប់បន្តិចកុំមើលញាប់ពេកខំមើលឲ្យយឺតបន្តិចកុំថាខំថាឲ្យខ្លាំងបន្តិច
កុំសួរសំណួរស្រួលពេកកុំសួរសំណួរឲ្យពិបាកបន្តិច Drill B Model ពាក្យមុនពាក្យរៀនគឺស្រួលពាក្យក្រោយពាក្យស្រួលគឺរៀន Drill ពាក្យមុនពាក្យស្រួលគឺខ្មែរពាក្យក្រោយពាក្យខ្មែរគឺស្រួលពាក្យក្រោយពាក្យស្ដាប់គឺឮពាក្យមុនពាក្យឮគឺស្ដាប់ទំព័រមុនទំព័រទី3គឺទំព័រទី2ទំព័រក្រោយទំព័រទី2គឺទំព័រទី3មានរៀនក្រោយមានរៀនទី4គឺមានទី5មេរៀនមុនមេរៀនទី5គឺមេរៀនទី4 Drill C Reversing positive commands Model សំបត្តិសភៅបើកកុំបើកសភៅ Drill សំបើកសភៅបិទកុំបិទសភៅសំថាតាមព្រមគ្នាម្នាក់ម្ដងកុំថាតាមម្នាក់ម្ដងសូមស្ដាប់សំណួរខ្ញុំឆ្លើយកុំឆ្លើយសំណួរខ្ញុំសូមមើលបន្ទាត់ក្រោយដដែលកុំមើលបន្ទាត់ដដែល End of Cambodian Unit 5